មក check out ហើយ was there anything from any bar? No, see. Yes. Good morning. សួស្តីមិត្តភក្តិបងប្អូនទាំងអស់គ្នាហ្នឹងហើយមុនហ្នឹងយើង check out ញ៉ាំអាហារពេលព្រឹកពួករាល់ហើយអស់ហើយថ្ងៃនេះពួកយើងត្រឡប់ទៅស្វីសវិញហើយតែយើងនៅពេលមួយថ្ងៃពេញទៀតដល់ល្ងាចឡើងមកបាននៅប៉ាល់ហោះយើងម៉ោង6ល្ងាចចុះឥឡូវនេះយើងសល់ពេលមួយថ្ងៃពេញយើងទៅដើរលេងនៅកន្លែងផ្សេងៗទៀតសិនហើយនឹង shopping last day shopping day អូផាគេផឹកព្រលឹមឡើងពណ៌នឹងស្រស់បំព្រងហ្មងនឹងខៀវខ្ចីស្រស់ថ្លាពួកយើងដើរកាត់ផាកន្លែងនេះតែថ្ងៃមុនយើងដើរកាត់ហើយម្ដងហ្នឹងក៏ប៉ុន្តែឥឡូវនេះយើងដើរទៅកន្លែងផ្សេងមួយទៀតនិយាយរួមទៅដូចថាចឹងនៅដើរកន្លែងក្រែងខ្លះខ្លះដែលយើងអត់ទាន់បានទៅហើយពេលថ្ងៃឡើងចាប់ពីថ្ងៃត្រង់ទៅពួកយើងទៅ shopping នេះផ្កាងប់ប្រហើយអត់ទាន់ដុះហើយនេះឃើញមានវិហារអីគេមួយហើយផ្លូវនេះសិតតែផ្លូវស្ថានទូតគេបងប្អូនទាំងអស់គ្នាមិញពួកយើងដើរកាត់ឃើញសិតតែស្ថានទូតមិញឃើញស្ថានទូតបារាំងជប៉ុនទូគីអីវ៉ាន់ផ្លូវនេះផ្លូវធំនោះអានោះស្អីគេអីអានោះខ្លាំងអូអេឡិចត្រិកអានេះអូដូសេអេឡិចត្រិកឬសក្រាបសក្រាបមិនសក្រាបទេអានេះពួកយើងដើរមកលេងលេងដល់កន្លែងមួយនេះអត់ដឹងអីទេប្រហែលជាសាលាក្រុងរបស់គេទងជាតិប្រទេសក្រូអាតឯខាងមុខនោះមានអាគារដូចពីបុរាណហើយនេះគេចូលចិត្តលាបពណ៌លឿងគេពណ៌លឿងយើងដើរទៅថតនៅចំពីមុខមកបានថតទៅឃើញអាគារនឹងស្អាតព្រលឹមឡើងទៅភ្លៀងយប់វិញភ្លៀងរួចដល់ពេលព្រលឹមឡើងមកអញ្ចឹងធម្មជាតិឡើងខ្ចីញាញ់ខ្ចីញាញ់ហ្មងខ្ចីញាញ់ហាគាត់ដល់មនុស្សដើរមកស្ទាបឯណាលោកហ៎ស្ពាន់ណាគេមានបាញ់តាគេតាមក៏មានសក់ដែរក៏មានសក់ដែរគេស្ទាបស្ទាបមិនឈូសក់អស់ហើយអូនថានេះ museum របស់គេឯងមើលដល់ទៅខាងស្ទីមើលនិយាយរួមទៅដូចថាចឹងម្ដុំនេះអាគេគេចូលចិត្តលាបពណ៌លឿងសិតតាគេពណ៌លឿងអត់សិតតាពណ៌លឿងតែទេសភាពថតចេញមកពណ៌នឹងខ្ចីញាញ់ហ្មងណាណោះខ្ចីជាងយើងខ្ចីជាងយើងទៀតយើងចាស់ហើយយើងញាញ់តែខាងទីទីឡើងញាញ់ញ៉ាំងទៅពីឡើងគឺថ្មីណាស្អាតតើកន្លែងនេះថតទៅឃើញស្អាតអ
អូដូចថាចឹងបងប្អូនទាំងអស់គ្នាស្អាតខ្ចីញញស្រស់បំប្រងហ្មងធម្មជាតិហើយថតតែគេអាគីគេនឹងស្អាតពណ៌នឹងស្រស đang ថ្ងៃមកឃើញនឹងខ្ចីហ្មងណាស្អាតមែនទែនចេញញញហ្មងហ្នឹងអូហើយផ្កាគេកន្លែងនេះដាក់ពណ៌ត្រូវគ្នាដល់ហើយស្អាតណាស់ពណ៌សពណ៌រៀងស្វាយពណ៌តែមេឃស្អាតណាស់នេះមានអីទេមានតែពណ៌ខៀវហើយពណ៌ក្រហមតិចតិចខាងនេះសស្គូឥឡូវនេះពួកយើងដើរទៅកន្លែងវិហារមួយទៀតក៏ជាសញ្ញាសម្គាល់នៅទីក្រុងសាក្រេបនឹងដែរតែខ្ញុំឃើញគេកំពុងតែជួសជុលឃើញគេដាក់សំណាញ់ព័ទ្ធជុំវិញតែអត់អីយើងដើរទៅមើលនៅកន្លែងនឹងតិចសិនso ឥឡូវនេះពួកយើងមកដើរ shopping ឥឡូវនេះឥឡូវ shopping street គេដែរថ្ងៃមុនយើងដើរហ្នឹងណាដល់សាងថ្ងៃមុនថ្ងៃអាទិត្យគេបិទទ្វារឥឡូវគេបើកទ្វារហើយយើងនៅរៀងមិនទាន់ស្ើមានមនុស្សមានដែរអានេះសារ៉ាគេរំទៅ brand គេមានអត់ទៅមាន brand គេហៅ luxury brand ណាមាន brand ធម្មតាដូច LV Chanel Dior អីវ៉ាន់អត់មានទេ Gucci អីវ៉ាន់អត់មានទេអូណាមកមាន espresso ដែរបងណាហាងកាហ្វេ espresso ហ្នឹងហើយណាអឺ brand ចង់និយាយថា brand កាហ្វេចង់និយាយថាបោះរឿងកាបូបអី luxury អីវ៉ាន់អត់មាននេះ United Color ណាហ្នឹងហើយកៅស្អីស្អីវាមានអីជាផ្សេងកៅកូនក្មេងវ៉ាន់ស្អាតស្អាតតាណូស៊ីអុកណាគេមានបញ្ហារឿងដកដង្ហើមអីវ៉ាន់អូនៅមុខមាន mango អីហាងម៉ូណាកូនបោះអាវលាក់នោះឈ្មោះម៉ូណាតែមកលាក់កណាអូនៅខាងមុខនោះមានហាងរេស្តូរ៉ង់កូរ៉េតែគេចង់ញ៉ាំម្ហូបកូរ៉េថ្ងៃហ្នឹងបងអេមិនបាច់ញ៉ាំទេចាំញ៉ាំទៅញ៉ាំនៅប្រទេសកូរ៉េហ្មងពួកឯងខែក្រោយពួកយើងទៅលេងកូរ៉េហើយចាំទៅញ៉ាំនៅក្នុងហ្មងណោះតែញ៉ាំ original នៅប្រទេសគេហ្មងអូកន្លែងនេះងាយងាយដាក់ឲ្យថ្ងៃឡើងមេឡអស់វ៉ាន់គេដាក់ຕົកអង្គុយញ៉ាំអីអីហ្នឹងណោះຕົកនឹងពេញអញ្ចឹង
នោះដូចថាចឹងបងប្អូនទាំងអស់គ្នាវិហារមួយហ្នឹងក៏ជាសញ្ញាសម្គាល់មួយប្រចាំនៅទីក្រុងសាក្រេបប្រទេសក្រូអាតហ្នឹងដែរតែដូចថាចឹងឥឡូវហ្នឹងគេពងអាជុះជុលគេដាក់សណាញ់ឲ្យដៃពេញនំឃើញហ៎អូនេះតូបគេសាមេឃអីហ្នឹងឯងអឺមែនបែបតូបសាមេឃគេអាតូបគេនេះឥឡូវពួកយើងដើរទៅមើលជុំវិញវិហារហ្នឹងសិនអូមកឆាត់គេឡងមើលអានេះឆាត់នេះមិនទទួលបានអីទទួលបាំងថ្ងៃណាមិនទទួលប្រមោយព្រៀងឯណាអូតែសុខឈូតមើលទៅទូញនេះគេធ្វើពីដៃប្រហែលនេះកន្លែងនេះគេមានលក់វត្ថុអនុស្សាវរីយ៍សាក្រេបណាមានដៃណូសើទៀតក៏មិនថតទៅកន្លែងនេះឃើញស្អាតដែរតាតែមកពីឥឡូវគេកំពុងតែជួសជុលអញ្ចឹងថតអត់ឃើញអីទេឃើញមានទេសចរគេដើរមកមើលដែរណោះអើក៏មិនវិហារនេះថតទៅឃើញស្អាតបងប្អូនទាំងអស់គ្នាតែគេកំពុងមកជួសជុលមើលទៅថតអត់ឃើញអីកន្លែងកំពូលពីរសងខាងនោះណោះឥឡូវយើងដើរទៅខាងនោះទៀតមើលមានអីមើលទៀតអត់នៅរំដាទីក្រុងគេស្អាតថតតាមផ្លូវឃើញជ្រុងណាក៏ស្អាតនិយាយជក់ចង់និយាយថាស្អាតអនាម័យអត់ញ៉ៃញ៉ៃអត់ខិចឃើញមានធូរទាំងក្រុមទាំងក្រុមច្រើនណាស់តាមិនឃើញធូរជប៉ុនហើយខាងមុខមិញនឹងធូរសាសអីគេទេទាំងក្រុមទាំងក្រុមរបស់គេដែរធូរខ្មែរមាន2នាក់ពីអ្នកប្រិយពុនមកដើរធួរដូចថាមើលដើរទៅជ្រុងណាមើលទៅដូចរៀងស្អាតអនាម័យនិងតលាយខ្យល់អាកាសមើលទៅត្រជាក់ភ្នែកហើយដូចរៀងហ្វ្រីតលីសណាដូចរៀងសន្តិភាពដល់ឯតាអូកន្លែងនេះ shopping center គេមួយបងណែតោះចូលមើល shopping center គេសិនយើងដើរអស់ហើយមិញដើរ shopping នៅកន្លែង shopping street នោះទិញបានអាវមួយឥឡូវចូលកន្លែង shopping center គេនេះមើល shopping center ឡើងដាក់សិតដល់ Rolex ហ្នឹងណាកាត់ជាអូកន្លែងនេះលក់សិតតែនេះ Rolex ហ្នឹងកាត់ជាបងទីក្រុងគេ clean ស្អាតមកមានសម្ញាំទេម្ល៉េះឲ្យវិជាជនគេអង្គុយលេងកលួយស្អាតមានដើមឈើនេះខ្ញុំចូលវិញគេបិទទ្វារហ្នឹងឡើងទៅ
ាន់តែគេប៉ះម្ដងតិចម្ដងតិចក៏នឹងមកលោកដែរចេះដើរពេញដើរពេញមកក្រុងសាក្រេបនៅកន្លែងនេះគេមានបូតានីសិកាធិនមួយកន្លែងគេដាំរបៀបថា tropical garden ណាខ្ញុំមើលសិនដឹងចូលមើលអត់ទេតែក៏មិនយើងរមកចូលមើលកន្លែងបូតានីសិកាធិនតែមកដល់គេបិទទ្វារអូខាងក្នុងនោះមានដើមដបងយកមានអីចឹងណាតែឥឡូវគេបិទហើយហើយក៏មិនឯងកាន់គេមិនហ្នឹងអត់ឃើញ The garden is closed to the public ហ្នឹងអូណៃ on Wednesday ចំថ្ងៃហ្នឹងទៀត election day ហើយក៏សួរមិនយើងគេបិទចំថ្ងៃហ្នឹងល្មមអាហាមកពីថ្ងៃនេះគេបិទទ្វារខំដើរមកតោះដើរត្រឡប់ទៅវិញចឹងពួកខ្ញុំចង់ញ៉ាំម្ហូបអាស៊ីហ្នឹងហើយយើងចុចមើលនៅក្នុង Google មកដើរពីអូតែយើងមកបន្តិចនេះមានហាងថៃគេលក់ដូចវាថា take away អញ្ចឹងគេអត់មានកន្លែងអង្គុយបើចង់អង្គុយអង្គុយនៅខាងក្រៅនេះតែខាងក្នុងនេះគេមានដូច shopping center យើងចាំទៅអង្គុយខាងក្នុងនេះញ៉ាំណាអឺនេះនៅពីក្រោយអាគីលខេនៅក្រោយវិហារមុនហ្នឹងដែរពួកយើងដើរនោះអូនវាផាត់កាផៅអីមកតើអត់បានញ៉ាំម្ហូបអាស៊ីហ្នឹងសាច់បាយលើហើយហេវហើយហ្នឹងហើយយើងមកអង្គុយផឹកកាហ្វេញ៉ាំនំហើយទៅញ៉ាំបាយញ៉ាំអីហើយសិនទៅនោះក៏អីអង្គុយទៅនិយាយមកវិញដែរមិនហ្នឹងយើងទិញម្ហូបថៃហ្នឹងខ្ញុំយកផាត់កាផៅឆាមរះព្រៅសាច់មាន់ហើយនឹងហេស៊ីហៅស៊ុបយើងមកអង្គុយញ៉ាំនៅកន្លែងនេះហើយទៅទៀតហៅកាហ្វេហៅអីគេមកយើងទិញទៅយកកិនចេញមកឈ្ងុយណែមកគ្រៀនម្ហូបអាស៊ីហើយទៅណាមកណាតើអត់មានម្ហូបអាស៊ីហ្នឹងអបាយហ្នឹងគឺដាច់ពោះហើយចឹងហីត្រូវទៅហូបកន្លែងណាដែលមានម្ហូបបាយញ៉ាំ search ហូប Google ដល់ឃើញអានេះថែមឲ្យមិញនិយាយថៃមួយគេថៃនោះគេថាគេថែមទឹកខៀវនេះឲ្យឆាខៀវបាយញ៉ាំហ្នឹងបាយឆាមែផ្លែសាច់មាន់ផាត់កាផៅផាត់កាផៅកាយអានេះមីទូកទូទៅរឿទៅទៅទូកទៅទូកឆ្ងាញ់ដែរញ៉ាំហត់ដែរហត់តែមិញនេះក៏ហើយណែហើយឡាអូខេបាយបាយអើយតាក្រេបឥឡូវនេះពួកយើងយកវ៉ាលីវីអូតែដើរទៅជីឡានក្រុងទៅ airport ហើយបាយបាយហើយសាក្រេបដល់មកដល់ចំណតឡានក្រុងជិះទៅ airport ហើយទីកន្លែងនេះជិះទៅ airport ប្រហែលជា20នាទី
ពី airport មកហ្នឹងក៏20នាទីដូចគ្នាថ្ងៃមុនយើងជិះមកទៅមកដល់ថ្ងៃមុនសោះឥឡូវដល់ថ្ងៃទៅវិញទៀតហើយ4 5ថ្ងៃលឿនណាបែអាទិត្យក៏លឿនមកអាទិត្យក៏លឿនទៅបើមកអីជិះទៅ airport airport city shuttle busឥឡូវនេះមកដល់ airport ហើយនេះ departure បាទ check in ទេដូចរដងអញ្ចឹងយប់មិញយើង online check in រួចរាល់ហើយចាំតដល់ម៉ោងចូលទៅផ្លុកហ្មងទៅចូលទៅក្នុងហ្មងហ៎ចូលទៅក្នុងដល់យើងផឹកទឹកឲ្យអស់ពួកអីទីទៀតចូល security check ហើយនឹងគួយក្រៅសិនណាអញ្ចឹងពួកអីយើងអត់មានបញ្ញាផងយើងមានពេលហើយម្យ៉ាងវិញទៀតបាទចាំទៅហ្មងចូល check inឥឡូវនេះពួកយើងចូលទៅក្នុងហើយដល់ airport ហើយ security check គួយរាល់ហើយ airport គេអត់សូវមានហាងអីមកពី airport នៅនេះទូចនោះThank you grandpaខ្លះមើលលេងអត់ទិញអីទេគ្រាន់តែមើលក្នុង airport គេមានអីគេខ្លះមកហូបចុងក្រោយនៅសាក្រេបនៅប្រទេសក្រូអាតញ៉ាំអី burger ទៀតណា burger ទៀតណាតើបានហូបហ្មងណាមិនហូបនៅកន្លែងទឹកជ្រោះនោះDame i gospod, dobro dan, govorim, učin petu, imam tu tolični, čepoj, čak i dan, i ljubav.